អត់កំបាំងបំផុតហើយថៃទាំងរាជទាំងមន្ត្រីទាំងស្ដេចច្រើនតែលួចមកតាមឡានក្រុងបាននិយាយពីគូម្ដងរបស់លោកតាមកដឹងហ្មងនេះមកដឹងហ្នឹងគូម្ដងមកតធំបំផុតគឺអត់ធ្វើអីទាំងអស់គឺធ្វើលបងឲ្យធ្វើលបងពាត់វត្តនេះហើយចង់បានលោកខ្លាំងបំផុតតែលោកមិនទៅស្រុកថៃមានតែល្អសានមួយទេដែលហើយចង់បានលោកខ្លាំងបំផុតតែលោកមិនទៅស្រុកថៃឲ្យតែខ្មែរបើកចិត្តទទួលយកអ្នកមានសមត្ថភាពក្នុងពុកប្រហែលណាក៏ដោយដើម្បីទៅជាតិសាសនាព្រះមហាក្សត្រណាលោកទាំងឡាយនឹងឃើញអ្នកមានសមត្ថភាពច្រើនជាងខ្ញុំកណាខ្លាចធ្វើលបងឲ្យធ្វើលបងពាត់វត្តនេះបាននិយាយពីគូម្ដងបងលោកតាមកដឹងហ្មងនេះមកដឹងណាគឺមកមកតធំបំផុតគឺអត់ធ្វើអីទាំងអស់គឺធ្វើលបងឲ្យធ្វើលបងពាត់វត្តនេះលោកត្រឡប់ពីស្រុកថៃមកតាំងតែពីឆ្នាំ2000តាំងពីឆ្នាំ2000លោកត្រឡប់មកពីស្រុកថៃមកគង់ស្រុកខ្មែរយ៉ាងអត់កំបាំងបំផុតហើយថៃទាំងរាជទាំងមន្ត្រីទាំងស្ដេចច្រើនតែលួចមកតាមឡានក្រុងគឺគេដាក់មកឡានក្រុងឡានក្រុងគឺចូលឆ្លងព្រំដែនមកថ្វាយបង្គំគឺចង់បានលោកទៅខ្លាំងបំផុតចង់ឲ្យលោកទៅ
នៅនឹងស្រុកថៃវិញទៅសកុតក្នុងស្រុកថៃតែលោកមិនទៅលោកគិតថាពីដើមថាស្រុកខ្មែរយើងវានៅសង្គ្រាមនៅអីចឹងទៅវាពិបាកឥឡូវវាអស់សង្គ្រាមអស់អីហើយលោកចាំនៅទឹកដីកំណើតលោកហើយលោកអ៊ូសាននេះណាអស់លោកសុយពោះទាំងម៉ៅគឺប្រកែមិនចាញ់លោកអ៊ូសួងទេអាត្មាធ្លាប់ដឹងព្រះលោកមួយអង្គកាលថៃហើយចង់ដឹងលោកអ៊ូសានហើយលោកអ៊ូសួងថាអស់ពីលោកអ៊ូសួងហើយលោកអ៊ូសានប្រកែអីខ្លះហើយនៅសង្កេតគឺដឹងណាស្គាល់ណាស់តែសង្កេតមិនហៅលោកអ៊ូសានទេណាខាងថៃខាងសង្កេតនោះខ្មែរសង្កេតនោះហៅថាលោកពូពូចាន់អរិយសង្ឃសងប្រទេសលោកពូចាន់បានថាអរិយសង្ឃពីរប្រទេសលោកអ៊ូចាន់ណាគឺលោកអ៊ូខ្មែរថៃហើយលោកអ៊ូសាននេះលោកបកកែតាមថាកាលនោះថៃចង់ទៅសោតថាលោកខ្លាំងល្បីម៉េចលោកថាតែលោកពិសារលោកមិនសូវព្រោះទេលោកអ៊ូសានណាលោកអ៊ូសានលោកចង់ទៅអញឯងអត់មានយោមិនមានលោកពោលោកស្រីអីទេលោកថាអើបើឯងចង់សោតថាអញខ្លាំងតើតើអញខ្លាំងខ្លាំងបាច់មាត់បាច់យកអីច្រើនមកទេឥឡូវឯងទៅដេញគួបាន100ក្បាលមកសិនថៃមែនអ្នកគាត់សំខៅនឹងមួយគាត់ទៅរកគួបាន100ក្បាលមកមែនតែទិញគេមកណាទិញគេជួលគេមកខ្លះ100ក្បាលមកគេធ្វើក្រោលមួយធំអញ្ចឹងគឺក្រោលមួយធំហើយដាក់គួ100ក្បាលក្នុងហ្នឹងហើយលោកសានលោកថាអើយកព្រះទៅហើយទៅពាក់អង្គូណាក៏ពាក់ទៅបានថៃហ្នឹងយកព្រះពីលោកទៅយកទៅចោមគូមួយចោមនឹងគូមួយហើយលោកឲ្យយកកំភ្លើងទៅបាញ់គូ100ហ្នឹងបាញ់គូណាក៏បាញ់ហ្នឹងគឺបាញ់មិនចេញទាំងអស់ហើយលោកសានណាហើយលោកនៅភ្នំត្បែងនៅតាមភ្នំដងរែកដូចគ្នាព្រោះលោកអ៊ូសានជាកូនសិស្សផ្ទាល់របស់លោកអ៊ូសួងហើយលោកសេនហើយលោកអ៊ូសេននេះជាគ្រូរបស់លោកអ៊ូខួនទៀតមែនពិតប្រកបរហូតដល់ប្រជាពលរដ្ឋគាត់មួយនិយាយក្តែងក្តែងថាលោកអ៊ូសានហ្នឹងគឺបើសិនជាអត់ខ្លាំងមែនណាហើយជាមិនអាចរស់នៅបានទេនៅក្នុងមកពីបច្ចុប្បន្ននេះទៅណាបាទអញ្ចឹងបានគាត់មួយនិយាយថាលោកអ៊ូសានហ្នឹងគឺជួយពួកគាត់ហ្នឹងឲ្យរួចផុតចាកអំពីសេចក្តីស្លាប់ទៅណាបានអ្នកខ្លះទៅនៅអាមេរិកទៅអ្នកខ្លះទៅនៅកាណាដាទៅអ្នកខ្លះក៏ទៅនៅបារាំងនៅរងថ្ងៃហ្នឹងមានអ្នករងថ្ងៃហ្នឹងគាត់មានសិទ្ធិគុណលោកនៅស្រុកក្រៅច្រើនណាអ្នកខ្លះទៅនៅអាមេរិករដ្ឋកាលីហ្វ័រញ៉ាម៉ាសាឈូសេតអីយ៉ាងទៅអ្នកខ្លះកាណាដាអ្នកខ្លះបារាំងអ្នកខ្លះស្វីសប៉ុន្តែពីលមកល្បីបច្ចុប្បន្ននេះគឺសិទ្ធិគុណទាំងនោះមានអ្នកខ្លះមកជួបថ្មហើយចា៎ខ្លះនៅទេដោយសារការមានការពមៀញឹកអីចឹងទៅហូចអ្នកខ្លះទៀតសិស្សគុណនៅស្រុកខ្មែរទៀតគេតែងតែមកជួបចឹងទៅដើម្បីអីមកថ្វាយអង្គមប្រណិប័តលោកអឺកាលមុនហ្នឹងឃើញសិស្សគុណដែលនៅជំរំចា៎បានមកជួបថ្មហើយមុននេះប្រហែល3ថ្ងៃមុននេះគឺសិស្សគុណនៅអាមេរិកហ្នឹងគាត់មកនិយាយពីគុណធម៌របស់លោកអ៊ូសានអូសានមកនៅវត្តលវៀហ្នឹងរហូតដល់លោកទៅនៅប៉ៃលិនវិញចា៎ណានៅបាន2ឆ្នាំហើយលោកក៏និមន្តទៅនៅជាមួយលោកលក្សេនវិញទៅនៅលក្សេនហ្នឹងចុងក្រោយហ្នឹងលោកក៏ទៅថៃទៅប៉ុន្តែលោកអត់បានបញ្ជាក់ឆ្នាំទេណាបងចា៎ណាលោកអត់បានបញ្ជាក់ឆ្នាំណាឆ្នាំណាឆ្នាំណីទេអត់បានបញ្ជាក់ទេក៏ទៅនៅជាមួយលោកលក្សេននៅប៉ៃលិនទៅក៏ចប់ពីនឹងទៅបាត់លោកមួយយៈហ្នឹងបានលេចឈ្មោះថានៅថៃនៅអីទៅប៉ុន្តែអាត្មានិយាយកាត់ទៅថាក្នុងឆ្នាំ2000នេះគឺលោកវិលមកស្រុកខ្មែរវិញហើយកណាព្រោះដោយសារមានការរដ្ឋនីតិនិមន្តពិសេសគុណគេដឹងថាលោកឪនៅមានប្រជុំអញ្ចឹងណាកណានិយាយអំពីការបាត់លោករយៈពេលជាយូរឆ្នាំប្រជាពលរដ្ឋដែលគាត់ជាសាច់ញាតិក្តីជាសិស្ស
គុណលោកអ៊ូសាននឹងក្តីតែងតែតាមស្វែងរកលោករហូតអូណាបងទាំងការស្វែងរកហើយលើកលបីឈ្មោះថាលោកអ៊ូសាននឹងបានសកុតហើយនាំគ្នាទៅហើយទៅស្រាវជ្រាវនាំគ្នាហូតទៅដល់យកចបយកអីទៅគោះធៀបមើលទៀតអត់ឃើញជាតិកាវត្តទឹកជុំវត្តវិរិផាសុការាមហើយវត្តទឹកជុំបងសូមបងជាបឋមនេះខ្ញុំណាចង់ដឹងពីការកកើតអំពីវត្តនេះសិនតើវត្តនេះកើតតាំងពីឆ្នាំណាមកដល់ហើយចុះហេតុអីបានគេដាក់ឈ្មោះថាវត្តទឹកជុំអញ្ចឹងទៀតសូមរំលឹកដល់លោកអ្នកវិធីការទីកោទាំងអស់គ្នាជាទីរាប់អានវត្តទឹកជុំនេះពីដើមមកគឺមិនមែននៅនឹងទេបងទៅណាវត្តទឹកជុំនេះគឺពីដើមមកគឺមានឈ្មោះវត្តទឹកជុំទេពីដើមមកនោះគឺនៅនោះនៅខាងភូមិខាងជើងឯនោះគេហៅវត្តរក្សាអង្គទៅណាដោយវត្តនោះខ្វះខាតទឹកបច្ចេកទេសកាលនោះវាអត់មានជីកដំងដៃប្រើអញ្ចឹងទៅណាយើងជីកដំងយូងដំងដៃអត់មានបច្ចេកទេសដំងស្មប់មុខដូចយើងសម័យឥឡូវទេអញ្ចឹងដោយសារការខ្វះខាតទឹកហ្នឹងក៏ដូនតាយើងហ្នឹងក៏គាត់ឃើញថាការលំបាកដល់ប្រសង់ហ្នឹងក៏គាត់រើវត្តហ្នឹងមកដាក់នៅវត្តនេះវិញចា៎ណាហើយវត្តនេះគឺការរស់រើហ្នឹងគឺដោយកាលនេះបើតាមអាចារ្យនឹងសួរប្រវត្តិចាស់ចាស់ដែលគាត់បានស្លាប់អស់ហ្នឹងគឺសម្ដេចមឿងចា៎ណាលោកអ៊ូសានលោកហើយប្រវណ្ណរដ្ឋពេជ្រមឿងដោយលោកបានជីវដីនៅទីនេះគឺដីធំដែរដីហ្នឹងគឺបើគិតជាហិកតាបច្ចុប្បន្នរងឯនេះគឺ7ហិកតា7ហិកតាបាទហ្នឹងហើយប៉ុនគាត់ថាលក្ខណៈនេះគឺអត់បួនជ្រុងទេដោយសារតែការខ្វះខាតប្រជាពលរដ្ឋរៀបផ្ទះរៀបភូមិហ្នឹងក៏កាត់ខ្លះទៅទៅណាសោះប៉ុណ្ណឹងវត្តនេះគឺរើពីវត្តចាស់គេហៅវត្តចាស់ហ្នឹងគឺនៅភូមិគេហៅភូមិមួយគេហៅភូមិរពាក់សពថ្ងៃហ្នឹងគេហៅភូមិរពាក់ដដែលឬពីកាលនោះមកគឺនៅនេះហើយកសាងឡើងដោយសម្ដេចមឿងហ្នឹងគេជីវដីដើម្បីមកសាងវត្តហ្នឹងហើយមានសម្ដេចជួនណាទីចូលរួមចឹងអូមានសម្ដេចប្រសង់រាជជួនណាចូលរួមដែរបាទរហូតមកដល់កសាងវត្តហ្នឹងគេផ្លាស់ប្ដូរឈ្មោះវត្តរក្សាអង្គហ្នឹងមកវត្តទឹកជុំហ្នឹងដោយសារអីដោយសារមានអូពាត់ជុំវិញកណាទេ